ចាជំរាបសួរពួកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺខ្ញុំមកសកដើមខ្ទឹមបងប្អូនគឺខ្ញុំដាំខ្ទឹមបានរយៈពេលមួយអាទិត្យហើយបងប្អូនក៏ត្រូវមកសកហើយបងប្អូនចាគឺសកបែបនេះដើម្បីឲ្យវាស្លាស់គល់ណាបងប្អូនចាកាលណាតែវាស្លាស់គល់ហើយគឺធំហើយចាគឺយើងធ្វើបែបនេះជារៀងរាល់ដងបងប្អូននេះគឺយើងសកវាទោះបងប្អូនគឺវាល្អខ្លាំងមែនទែនចាគឺសក់រួចយើងជ្រួយរួចយើងដាក់ជីធម្មជាតិយើងបងប្អូនចាគឺបងប្អូនភ័យជាឆ្ងល់ហើយថាជីធម្មជាតិជីអុយចេការពិតគឺជីលាមកសัตว์ណែបងប្អូនចាគឺធម្មជាតិពិតបានទៅយកទិញគេទេបងប្អូនគឺតាមភូមិតាមស្រុកខ្ញុំគឺមានរៀងខ្លួនចាអោយតែមានផ្ទះមានចិញ្ចឹមសត្វចឹងបងប្អូនគឺមានចឹងណាបងប្អូនចានេះបងប្អូនគឺខ្ញុំបេះចេញហើយបងប្អូនចាក៏ស្លាស់គល់ក៏ធំប៉ុណ្ណោះឯងចាគឺខ្ញុំធ្វើតែចេះឯងពេលស្ដាំនេះឯងចាគឺបេះមកផុយលូចានេះដល់វគ្គដែលវាលោកភ្លុះហើយណាចាគឺវគ្គនេះគឺខ្ញុំដាំទៀតហើយបងប្អូនចាចាំមើលបន្តិចទៀតគឺខ្ញុំបង្ហាញពីខ្ញុំដាំដំណាំផ្សេងទៀតណាបងប្អូនចាគឺពេលនេះគឺខ្ញុំបង្ហាញតែខ្ទឹមនេះទេបងប្អូនចាគឺនិយាយរំទៅសប្តាហ៍ខ្ញុំមិនសូវបានផុសវីដេអូទេបងប្អូនអើយគឺរវល់ខ្លាំងមែនទែនចាចាំមើលទៅដល់ចូលឆ្នាំបងប្អូនអើយគឺខ្ញុំមិនបានផុសទេវីដេអូចាព្រោះអុយគឺខ្ញុំលក់ចាគឺលក់អីវ៉ាន់ណាបងប្អូនចាគឺលក់អីវ៉ាន់ទៅក៏យើងវាពិបាកចឹងណាបងប្អូនមានពេលថតផុសទេចាគឺអោយតាមួយឆ្នាំគឺខ្ញុំលក់គឺមានពេលសម្រាប់ទេបងប្អូនអើយចាំខ្ញុំថតសកម្មភាពដែលខ្ញុំលក់ឲ្យបងប្អូនទស្សនាគឺស្វាញ់តែម្ដងឯងបងប្អូនចានេះគឺ